គេម្នាក់ម្នាក់គេបារម្ភបញ្ហាប្រទេសជាតិដេកមិនលក់បក់មិនលហើយដល់ពេលឯងនេះយករឿងបញ្ហាប្រទេសជាតិហ្នឹងយកទៅភ្នាល់យកទៅចាក់មើលទៅបាល់មើលទៅលបែងហីក្នុងខ្លួនឯងឯងគិតស្អីអញឆ្ងល់ហ្មងអានេះចរិតចាញ់មកកាត់ទៅថៃហ្មងឯងទៅនៅស្រុកថៃឲ្យបាត់បាត់ទៅហើយឃើញថតពាក់ឯកសណ្ឋានអីគេប៉ូលីសមន្ត្រីនគរបាលអីទៀតឯងឈួតចាញ់មកឈួតចឹងហើយឯងខ្មែរមួយទាំងមូលអីហ៎ឯងយករឿងប្រទេសជាតិឯងយកទៅភ្នាល់យកទៅអីឯងគិតថារឿងប្រទេសជាតិមួយហ្នឹងស្មើនឹងស្រាឯងមួយកេះហ្នឹងមែនបើឯងចង់បានមកអញឧបត្ថម្ភឲ្យ5កេះឯងមកយកដល់ផ្ទះមកយូរយូរទៅយកបញ្ហាប្រទេសជាតិយកទៅភ្នាល់យកទៅចាក់មើលទៅបាល់ឯងបងប្អូនមើលទៅវាទៅសេនៅខាងលើហ្នឹងទៅវាថាភ្នាល់ខ្មែរថៃប៊ុំខ្ញុំចាញ់មួយកេះបើសិនជាខ្មែរហើយថៃអត់ប៊ុំយើងនឹងឈ្នះវាមួយកេះវិញឬមួយក៏យើងត្រូវឲ្យវាមួយកេះវិញអីចឹងណាបងប្អូនឃើញអត់ចង់និយាយថាបញ្ហាប្រទេសជាតិមួយទាំងមូលណាវាមិនស្មើនឹងអាបិយាមួយកេះដែលវានឹងចាក់ហ្នឹងបងប្អូនយល់ហើយគិតថាប្រទេសជាតិហ្នឹងអត់ស្មើនឹងបិយារបស់ហែងមួយកេះហ្នឹងមិនឬមួយក៏មិនហែងយកមកភ្នាល់ហែងយកមកអីហ្នឹងអានេះបើសិនជាថៃឃើញគេសោចចំអកអត់នេះទេបងប្អូនចាអត់ខុសទេឲ្យគេសោចចុះព្រោះហែងជាកូនខ្មែរមួយរូបហែងយកបញ្ហាប្រទេសជាតិយកមកភ្នាល់ហែងគិតថាប្រទេសជាតិហ្នឹងអត់ស្មើនឹងបិយាហែងមួយកេះហើយឃើញពាក់កៅអៅឃើញពាក់ស្អីមន្ត្រីប៉ូលីសនគរបាលអីហំហានធំត្រូវទៀតហែងចរិតហែងចរិតចឹងចរិតហែងពីលចឹងហ៎គេកំពុងម្នាក់ម្នាក់គេកំពុងតែព្រួយបារម្ភអត់បាយកាហាយទឹកដេកមលក់បក់មិនលហើយពាក់ព័ន្ធជាមួយនឹងបញ្ហាប្រទេសជាតិគេនាំគ្នាខំណាស់តវ៉ាណាស់នាំគ្នាម្នាក់ម្នាក់ភ័យណាស់គេគិតគូរណាស់ហើយឯងនេះយកអារឿងទាំងអស់ហ្នឹងយកទៅភ្នាល់គិតថាអារឿងប្រទេសជាតិហ្នឹងអត់ស្មើនឹងវិយាហែងមួយកេះហ្នឹងឯងក៏ចង្រៃចង្រៃមែនហែងមិនមកឯងទៅថៃឲ្យបាត់បាត់ឯងទៅនៅថៃកុំនៅឲ្យចង្រៃដល់គេដល់ឯងចឹងប្រយោគដែលវាទៅសេហ្នឹងវាថាបើសិនជាខ្មែរហើយថៃផ្ទុះអាហ្នឹងវាចាញ់មួយកេះចឹងណាប៉ុន្តែបើសិនជាខ្មែរហើយថៃអត់ផ្ទុះទេអាហ្នឹងវាឈ្នះមួយកេះវិញអាហ្នឹងវានិយាយចឹងណាបងប្អូនហើយមើលវាយកបញ្ហាប្រទេសជាតិយកទៅលេងសើចចឹងយកទៅភ្នាល់យកទៅចាក់មើលចាក់បាល់ចាក់លបែងចាក់អីអស់ហើយហើយក្នុងខ្លួនឯងគិតអីខាញ់ឯងមន្ត្រីប៉ូលីសនគរបាលមួយទាំងមូលអញមន្ត្រីប៉ូលីសក៏ដោយក៏អញជេរដែរតែឯងភ្លើឯងឃើញគេមួយមួយគេខំប្រឹងស្ដារគេខំប្រឹងចេញព័ត៌មានល្អល្អខំប្រឹងលើកមុខមកប្រទេសជាតិហើយឯងក៏នេះមែនឯងក៏យកប្រទេសជាតិឯងមួយទាំងមូលហ្នឹងមិនស្មើនឹងវិយាឯងមួយកេះហ្នឹងផងណាហ៎ឯងក៏ជន់ឈ្លីម្ល៉េះឯងគិតថាឯងផុសចឹងត្រូវជាការសបាយរបស់ឯងឯងលេងសើចឯងយករឿងប្រទេសជាតិទាំងមូលយកអារម្មណ៍របស់ប្រជាជនទាំងមូលយកមកជន់ឈ្លីចឹងហ៎ឯងភ្នាល់ឯងខ្វះស្អីភ្នាល់មែនឯងចាក់បាល់ចាក់អីភ្នាល់អីភ្នាល់ទៅតែនេះឯងយកប្រទេសជាតិយកទៅភ្នាល់ជាមួយនឹងគេចឹងឯងគិតមើលមើលឯងខ្មែរមួយរូបឯងធ្វើចឹងសមអត់ហ៎អានេះបានតែឲ្យគេជេរមែននេះអាចចង្រៃឯងចូលធ្វើការប៉ូលីសឯងមានសាក់មួយពាក់អញ្ចឹងឯងរៀនបានជ្រៅជ្រះហើយបានឯងចូលធ្វើការប៉ូលីសចូលធ្វើការឯងបានណាអញគិតថាឯងនឹងអត់ភ្លើទេប៉ុន្តែឥឡូវឯងចេញមកឯងភ្លើភ្លើតង្កាកហ្មងភ្លើនៅលើគោកហ្មងមិនភ្លើនៅក្នុងទឹកទេណាកុំថាឯងពាក់សាក់មួយកុំថាឯងប៉ូលីសឯងពាក់ដល់ផ្កាយ10ទៀតក៏គេនៅតែជេរឯងដែរបើសិនជាឯងនៅតែភ្លើអញ្ចឹងឯងកុំគិតថាគេអត់ហ៊ានជេរឯងបើឯងធ្វើត្រឹមត្រូវឯងរបៀបថាដូចគេដូចឯងមិនមានអាណាទៅជេរឯងអាហ្នឹងគេថាគូមុនគិតណាបងប្អូនចាគូមុនគិតវាទៅអញ្ចឹងហើយបើសិនជាគិតឲ្យចាំគូអាហ្នឹងវាអត់ភ្លាវអញ្ចឹងហើយវាអត់អីអានេះវាភ្លើនៅលើគោកហ្មងបងប្អូនចាវាធ្វើដល់ប៉ូលីសហើយវាមានសាក់មួយពាក់ហើយប៉ុន្តែវាអត់ចេះបែងចែកអីដែលគួរផុសអីដែលមិនគួរផុសអានេះរបៀបថាទុកក៏មិនចំណេញដកចេញក៏មិនខាតដែរបងប្អូនមនុស្សដូចវាទេបើថាវាអ្នកធម្មតាអីចឹងទៅអានឹងយើងមិនសូវប្រកាន់ទេថាវាឈួតទៅឲ្យវាឈួតហើយវាឈួតទៅបងប្អូនប៉ុន្តែនេះវាមន្ត្រីនគរបាលវាមន្ត្រីនគរបាលមួយទាំងមូលបងប្អូនគិតមើលមើលឲ្យវាយករឿងប្រទេសជាតិយកទៅភ្នាល់យកទៅអីមើលទៅបាល់មើលទៅអីហើយគិតថារឿងប្រទេសជាតិនឹងអត់ស្មើនឹងវិទ្យាវាមកកេះចឹងណាបងប្អូនណាចាអានេះបើអាចដកវាចាញ់ហ្មងដកក្របខ័ណ្ឌដកអីចាញ់អស់កុំឲ្យវាធ្វើការជាប៉ូលីសទៀតវវខូចប៉ូលីសគេដតីដតីទៀតដោយសារតែវាមួយរដ្ឋាភិបាលគេកំពុងតែដោះស្រាយបញ្ហាចំនួនរវាងថៃនិងកម្ពុជាលោកខិតខំប្រឹងប្រែងណាស់ប៉ុន្តែអាមន្ត្រីឈួតនេះវាយករឿងបញ្ហាប្រទេសជាតិយកទៅចាក់យកទៅភ្នាល់គិតថារឿងប្រទេសជាតិហ្នឹងមិនស្មើនឹងស្រាវាមកកេះមនុស្សនេះទុកក៏មិនចំណេញដកចេញក៏មិនខាតដែរអញ្ចឹងជាចុងក្រោយមានតែស្នើសុំដល់ស្នងការនគរបាលរាជធានីភ្នំពេញមេត្តាវែកមុខម្នាក់នេះយកមកវាស់កម្ពស់ហើយដកក្របខ័ណ្ឌដកអីចាញ់ឲ្យអស់ចាកុំឲ្យធ្វើការជាប៉ូលីសទៀតព្រោះដោយសារតែមនុស្សនេះហាគឺរំលោភបំពានខ្លាំងមែនតើចាអត់មានដឹងថាស្អីជាច្បាប់អត់មានដឹងថាស្អីជាអីទេអីដែលគួរលេងអីដែលមិនគួរលេងទេបងប្អូនចាអញ្ចឹងមានតែស្នើសុំអីស្នើសុំម្ដងហើយម្ដងទៀតទុកនៅក៏អត់កើតដែរទុកក៏មិនចំណេញដកចេញក៏មិនខាតដែរបងប្អូនមនុស្សអស់នេះនេះ។